ពុជាសប្តាហ៍នេះនេះគឺជាកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទយ៉ងច័ន្ទតារាសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់កម្មវិធី podcast កម្ពុជាសប្តាហ៍នេះរបស់វិទ្យុអាស៊ីសេរីបាទនេះគឺជាភាគទី53ហើយនៃកម្មវិធីផ្សាយ podcast របស់យើងហើយនៅក្នុងភាគមុននោះលោកអ្នកនាងបានស្ដាប់ហើយនឹងទស្សនាតកតងតនឹងខួប1ឆ្នាំនៃកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីហើយភាគទី53របស់យើងនេះខ្ញុំបាទសូមណែនាំលោកអ្នកនាងនៅយុវជនចំនួន2រូបដែលកំពុងតែធ្វើកិច្ចការងារយ៉ាងសកម្មនៅក្នុងសមរភូមិនយោបាយនិងសិទ្ធិមនុស្សដើម្បីបុព្វហេតុនៃសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅប្រទេសកម្ពុជានោះថាតើពួកគាត់ជាអ្នកណាឥឡូវនេះជួបជាមួយពួកគាត់ដោយតទៅបាទខ្ញុំបាទសូមជម្រាបសួរយុវជនយុវនារីឆ្នាំទាំងពីរបាទបាទជំរាបសួរបងបាទអរគុណច្រើនយុវជនទាំងពីររូបលោកនាងប្រហែលជាធ្លាប់ស្គាល់ហើយយុវជនខាងនេះគាត់គឺជាអ្នកណាជួយណែនាំខ្លួនផងបាទបាទជាដំបូងសូមជម្រាបសួរពុកម៉ែបងប្អូនដែលតាមដាន podcast អាស៊ីសុខអាស៊ីសេរីបងប្អូនភាគច្រើនស្គាល់ខ្ញុំហើយព្រោះខ្ញុំ10ឆ្នាំជាងហើយនៅក្នុងវិស័យតស៊ូមតិដើម្បីប្រទេសកម្ពុជានឹងខ្ញុំបាទឈ្មោះសេងមានមរងហើយបច្ចុប្បន្នជាសមាជិកអចិន្ត្រៃយ៍របស់បណ្ដាញយុវជនកម្ពុជាសកលបាទហើយយុវនារីមួយរូបទៀតដែលមានវត្តមានជាមួយយើងដែរគឺកញ្ញាឈឿនសុកនិនសុកនិនបាទចាសសូមជម្រាបសួរបងបាទសូមជម្រាបសួរខ្ញុំសុកនិនខ្ញុំយុវជននៅសមាជិកអចិន្ត្រៃយ៍នៅយុវជនសកលដូចជាបងមិនរងដែរហើយខ្ញុំជាយុវជនដែលរស់នៅអាមេរិកតាមកពីស្រុកខ្មែរតាំងពីអាយុ10ឆ្នាំចា៎បាទលោកនាងជាទីមេត្រីដូចនេះកម្មវិធីភាគទី53របស់យើងនេះរៀងប្លែករឿងពិសេសតិចពីព្រោះមានវាគ្មិនតទៅ2 61ទេមានតែ1តតាំងជាមួយ2ក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះសិតសឹងតែជាយុវជនឆ្នើមហើយបុនរងមកពីប្រទេសកម្ពុជាទទួលរងនៃការធ្វើទុកបុកម្នេញផ្នែកនយោបាយជាពិសេសបុនរងជាអ្នកពីខ្លួនដោយសារបញ្ហានយោបាយផងបានមកដល់សហរដ្ឋអាមេរិកដោយឡែកសម្រាប់សុកនិនវិញសុកនិនកើតនៅប្រទេសកម្ពុជាទេក៏ប៉ុន្តែប្អូនបានមកធំដឹងក្តីហើយនឹងសិក្សារៀនសូត្រនៅឯសហរដ្ឋអាមេរិកនេះដូច្នេះហើយលោកនាងអាចឆ្ងល់ថាហេតុអីបានជាយុវនារីរបស់យើងពេលដែលគាត់និយាយទៅនឹងរៀងតុងអាកៀងសូមអភ័យទោសជាមួយបងសិនជាការខ្ញុំនិយាយទៅដូចថាមិនគួរសមប៉ុន្តែខ្ញុំនឹងខំប្រឹងនិយាយភាសាខ្មែរចា៎មិនអីទេប៉ុណ្ណឹងល្អណាស់ហើយតាមពិតយើងសង្កេតឃើញថាកូនខ្មែរយើងមួយចំនួនដែលគាត់រស់នៅនេះអ្នកខ្លះគាត់និយាយបានតិចមែនតើបាទបានករណីសុកនិននិយាយបានច្រើនបែបនេះមិនអីទេបាទព្យាយាមនិយាយច្រើនទៅបាទជាខ្ញុំឲ្យបានច្រើនជាងនឹងទៀតបាទក្នុងជួយបរៀនផងទៅគ្រូលំដាប់ពិភពលោកហើយណាបាទបាទពងបរៀនគ្នាឯងបាទបាទគាត់យើងរៀនអង់គ្លេសពីគាត់គាត់រៀនអង់ខ្មែរពីខ្ញុំអញ្ចឹងមិនមែនបរៀនអង់គ្លេសសុកនិនទេបាទទេសុកនិនបរៀនខ្ញុំបាទអូខេអញ្ចឹងយើងជួយគ្នាទៅវិញទៅមកទៅបាទហើយប៊ុនរងយើងបានធ្លាប់ដឹងថាប៊ុនរងជាអ្នកតស៊ូនយោបាយហើយសង្កថាអាជីពហ្នឹងឥឡូវចង់ជាអ្នកនយោបាយទៅហើយបាទបាទដែលឡែកសុកនិនវិញការដែលគាត់ចូលរួមជាមួយបណ្ដាញយុវជនកម្ពុជាសកលហ្នឹងគឺថាគាត់មានមុខរបរគាត់មានអាជីពផ្ទាល់របស់គាត់តើតើបងអូនអាចជួយជំរាបជូនលោកអ្នកនាងបន្តិចបានទេការងាររបស់យើងរាល់ថ្ងៃជាអីគេក្រៅពីការងារចូលរួមជាមួយនឹងខាងបណ្ដាញយុវជននេះចាសរាល់ថ្ងៃខ្ញុំកំពុងនៅការមានការសិក្សា for master degree for physician assistant ជាជាអ្នកជួយខាង doctor ខាងរៀនខ្ញុំចង់រៀនខាងពេទ្យហើយខ្ញុំក៏មានធ្វើការនៅ National Institute of Health
ជា public health នៅខាង public health អញ្ចឹងមានន័យថាបងអូនបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រហ្នឹងគឺជំនាញសុខភាពសាធារណៈហើយកំពុងធ្វើការហ្នឹងនៅក្នុងវិស័យមួយឬមួយក៏នៅក្នុងវិទ្យាស្ថានជាតិផ្នែកសុខាភិបាលហ្នឹងហើយទទួលខុសត្រូវលើផ្នែកជ្រើសរើសបុគ្គលិកឲ្យធ្វើការខាងផ្នែក research ហ្នឹងតែម្ដងបាទនេះជាការងារ snow របស់បងអូនហើយនឹងទៅពេលហ្នឹងបងអូនមានប្រសាសន៍ម៉េចមិញហ្នឹងថាក៏កំពុងរៀនថ្នាក់អនុបណ្ឌិតដែរឬមួយក៏បរិញ្ញាបត្រជាន់ខ្ពស់ដែរលើជំនាញអីគេសូម physician assistant អានឹងជាអីគេជាការជាជំនួយការ doctor ចាចាអានឹងយើងអាចធ្វើការផ្នែកឯបានដែរបើសិនជាយើង graduate បាទខាង physician assistant យើងអាចធ្វើដូច doctor បានប៉ុន្តែយើងធ្វើក្រោម doctor មួយដំណាក់យើងអាចចេញឆ្នាំបានយើងអាច diagnose អញ្ចឹងព្យាបាលបានហើយយើងអាចធ្វើអ្វីបានដុកទ័រដូចដុកទ័រធ្វើដែរប៉ុន្តែបើសិនជាពេលខ្លះយើងត្រូវការ consult អញ្ចឹងយើងត្រូវការវិភាសាជាមួយដុកទ័របើសិនជា case ណាដូចថាកម្ពស់ខ្លះអញ្ចឹងកម្ពស់ខ្លាំងអញ្ចឹងយើងអាចធ្វើខ្លួនឯងបានប៉ុន្តែយើងអាចនឹងធ្វើការជាមួយដុកទ័រ side by side បានបាទហើយយើងក៏អាចបើក clinic បានជា physician assistant បាទចាំយកផ្នែកដុកទ័រហ្មងទៅអញ្ចឹងយកឲ្យដល់កម្រិតដុកទ័រហ្មងទៅយូរពេកបងយូរពេកបាទយូរពេកបាទប្រហែលឆ្នាំបើត្រូវរៀនដុកទ័រវិញបាទដុកទ័រវិញប្រហែល12ឆ្នាំចាយើងត្រូវការ bachelor ហើយយើងត្រូវការ master ហើយយើងត្រូវការ fellowship training specialty ទៀតចាអញ្ចឹងបាទ physician assistant 12ឆ្នាំឯងបាទ2ទៅ3ឆ្នាំចាអរគុណច្រើនបងអូនយ៉ាងណាក៏ដោយចុះ background នេះសាវតារបស់បងអូនប្រវត្តិរបស់បងអូននេះក៏មិនធម្មតាដែរការសិក្សានេះហើយបងនឹងងាកត្រឡប់មកសួរសុកនិនវិញថាតើមូលហេតុអីបានជាចាប់អារម្មណ៍ហើយនឹងមកចូលរួមក្នុងសកម្មភាពជាមួយបណ្ដាញយុវជនហ្នឹងជាពិសេសទៅលើរឿងនយោបាយនៅកម្ពុជាអីហ្នឹងបងនឹងងាកមកសួរបងអូនវិញឥឡូវនេះចង់សួរបន្តរងមួយដែរបាទបងឥឡូវនេះឃើញនៅលើ Facebook ហ្នឹងដូចសកម្មមែនទែនជីវិតហ្នឹងដូចថាវាស្រស់ស្រាយមែនទែនយ៉ាងម៉េចទៅវិញជីវិតពិតបាទបាទតាមពិតបងប្អូនមួយចំនួនដែលស្គាល់ខ្ញុំហើយជាពិសេសអ្នកដែលគ្រប់គ្រងខ្ញុំក៏ដឹងហើយខ្ញុំអត់ដែលជួចចិត្តផុសអីដែលបើអង់គ្លេសវិញថាកំសត់បើខ្មែរថាកំសត់ណាអត់ជួចចិត្តទេខ្ញុំជួចចិត្តចែករំលែកអ្វីដែលខ្ញុំសប្បាយឬមួយក៏អ្វីដែលខ្ញុំអាចចែករំលែកទៅមានប្រយោជន៍ដល់អ្នកដទៃដែលមានសង្ឃឹមអញ្ចឹងទៅអ្នកគ្រប់គ្រងខ្ញុំលើ Facebook នឹងមិនសូវឃើញអ្វីដែលអស់សង្ឃឹមទេអញ្ចឹងទៅបានបងអាសាឃើញណាអូជីវិតដូចមិនខ្ចីដើរលេងដាក់អីចឹងណាបងយេអត់សូវមានឌ្រាម៉ាអីច្រើនទេឃើញថាសប្បាយសប្បាយហើយក៏ជាចែករំលែករូបភាពជីវិតរស់នៅនឹងទៅដល់មិត្តរបស់យើងទៅដល់អ្នកនៅស្រុកខ្មែរដែរណាឥឡូវនេះវាគ្មិនទាំងពីរបងប្អូនទាំងពីរសុទ្ធតែបានមកដល់រដ្ឋធានី Washington ហើយហើយបើតាមដំណឹងមកគឺថាអ្នកទាំងពីរសុទ្ធសឹងតែបានជួបមន្ត្រីអ្នកមុខអ្នកការនៅទីនេះអាចជម្រាបជូនខាងអាស៊ីសេរីផងបានទេថាតើបងអូនបានជួបអ្នកណាខ្លះហើយបានលើកឡើងពីរឿងអីគេខ្លះបាទប៊ុនរងបាទដូចម្សិលមិញខ្ញុំសូមប្រាប់កាត់ពីមួយថ្ងៃបាទម្សិលមិញយើងបានជួបជំនួយការរបស់លោកប្រសិទ្ធអេតម៉ាគីដែលគាត់ជាប្រសិទ្ធិមួយដែលចាប់អារម្មណ៍រឿងប្រទេសកម្ពុជាមែនទែនហើយជំនួយការគាត់ហ្នឹងក៏ជាយុវជនដូចពួកខ្ញុំអញ្ចឹងគឺក្មេងហើយគាត់ឆ្លាតហើយគាត់ធ្លាប់ទៅប្រទេសកម្ពុជាទៀតហើយនៅពេលដែលយើងនិយាយអំពីបញ្ហាប្រទេសកម្ពុជាគឺគាត់ចាប់អារម្មណ៍មែនទែនគាត់ចាប់អារម្មណ៍ជួយគាត់ប្រាប់ពីដំណើរការនៃច្បាប់ដូច Cambodia Democracy Act ដែលយើងស្នើទៅកាលពីឆ្នាំមុនក្តីបន្តដែលយើងធ្វើកិច្ចការងារការទូតនឹងក៏ដើម្បីថាតើច្បាប់នឹងដល់ណាហើយគេក៏ឆ្លើយប្រាប់យើងពីវិធីសាស្ត្រពីកិច្ចការមួយចំនួនច្រើនមែនទែនហើយគេចាប់អារម្មណ៍មែនទែននៅពេលដែលយើងនិយាយរឿងបញ្ហាប្រទេសចិនបានន័យថាគាត់
interest គាត់ចាប់អារម្មណ៍ខ្លាំងហើយគាត់ចង់បានដឹងពីយើងហើយយើងនឹងអាចមានការជួបគ្នាទៅលើកលើកក្រោយទៀតបាទន័យថាកិច្ចការងារការទូតយើងនៅតែបន្តធ្វើដូចខ្ញុំសុកនិនជាលើកទី1ឯបងតែមកបាទ Washington DC នេះដើម្បីរៀនសូត្រផងហើយដឹកនាំដោយលោកជំទាវមូសុខួរដែលគាត់បច្ចុប្បន្នជាប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យហើយបងប្អូនណាក៏ស្គាល់គាត់ដែរគាត់គឺជាអ្នកធ្វើកិច្ចការងារការទូតហើយគាត់ស្គាល់អ្នកមុខអ្នកការច្រើនមែនតើហើយគេស្វាគមន៍យើងខ្លាំងហើយគេចង់ស្ដាប់យើងព្រោះអីកម្ពុជាក៏ជាផ្នែកមួយដែលគេត្រូវជួយហើយជួយពង្រឹងលទ្ធិប្រជាធិបតេយ្យអញ្ចឹងយើងអ្នកប្រជាធិបតេយ្យនៅពេលដែលយើងចង់ជួបគេគឺគេស្វាគមន៍មែនតើហើយដូចថ្ងៃនេះយើងបានជួបអ្នកដែលទទួលខុសត្រូវផ្នែកច្បាប់របស់សមាជិកសភាលោកអាដាមដែលគាត់មកពីរដ្ឋ California ក៏បានជួបហើយនិយាយជជែកគ្នាដូចគ្នាបាទអញ្ចឹងមានន័យថាការដែលបានមកជួបមន្ត្រីអ្នកមុខនាយកាជាលើកដំបូងរបស់យើងនេះជាចំណាប់អារម្មណ៍ហ្នឹងក៏យើងមានអារម្មណ៍ថាអូខេយើងមានកិត្តិយសហើយក៏ដូចថាត្រេកអរដែរដែលបានមានឱកាសមកជួបពួកគាត់ហ្នឹងហើយចំណុចហ្នឹងដែរសុកសុកនិនយ៉ាងម៉េចដែរបងអូនបងអូនតាមពិតហ្នឹងសឹងថាអាកៀងទៅហើយមិនចឹងអត់ទេណាបងនៅខ្មែរឡើយចានៅខ្មែរឡើយណាអូខេនៅ identity ខ្មែរឡើយបងចាខ្ញុំមានការត្រេកអរដែលមានឱកាសមកជាយុវជនមកជួបខាងព្រឹទ្ធសភានៅខាងអាមេរិកនៅ Washington DC ថ្ងៃនេះហើយដូចបងបណ្ដងគាត់និយាយប្រាប់អញ្ចឹងគេក៏ជាអ្នកពួកគាត់ជាអ្នកអធិបតេយ្យហើយយើងមកក្នុង democracy អញ្ចឹងពួកគាត់ស្វាគមន៍យើងខ្លាំងមែនទែនហើយយើងបាននិយាយប្រាប់គាត់រឿងបញ្ហាដែលនៅស្រុកខ្មែររាល់ថ្ងៃដូចជាការបោះឆ្នោតអត់មាន free and fair election រឿងអ្នកជាប់គុក political prisoner បាទអ្នកជាប់គុកនយោបាយចាអ្នកជាប់គុកនយោបាយហើយដូចបងបណ្ដងនិយាយគាត់យើងបានប្រាប់គាត់ពីរឿងប្រទេសចិន the influence of China នៅប្រទេសកម្ពុជាហើយឃើញថាគេមានការភ្ញាក់ផ្អើលហើយគេគ្រប់គ្រងយើងមែនទែនពីព្រោះយើងបាននិយាយខាងប្រទេសចិនហ្នឹងយើងបាននិយាយរឿង cyber crime ហើយនិង security អូក្រិតកម្មជាច្រើនជាពិសេសអូក្រិតកម្មឆ្លងដែនឯនេះគឺវាមិនមែនកើតឡើងនៅតែទីតាំងណាមួយជាក់លាក់ទេវារីកសាយភាយនៅគ្រប់ទីកន្លែងគេរដ្ឋាភិបាលចងគ្នាជាបណ្ដាញជាអន្តររដ្ឋាភិបាលក្រមអូក្រិតជនក៏គេចងក្រងជាបណ្ដាញរបស់គេដែរបាទហើយគេការពារគ្នាទៀតនៅពេលដែលតារដ្ឋាភិបាលគេមានតំណែងតំណងគ្នាទៅពួកអូក្រិតជនក៏គេមានតំណែងតំណងគ្នាគេហើយគេមានតំណែងតំណងជាមួយនឹងប្រទេសខ្លះទៀតប្រទេសខ្លះដូចឥឡូវឧទាហរណ៍យើងចាំតែម្ដងគឺលោកហ៊ុនសែនគាត់បានការពារអូក្រិតជន mafia ចិនហ្នឹងពីររូបយកធ្វើជំនួយការរបស់គាត់អញ្ចឹងបានន័យថា mafia ហ្នឹងពេលដែលគេចង់ទៅណាមកណាគឺគេប្រើអាមុខងារទូតនទីរបស់គេហ្នឹងដើម្បីទៅប្រទេសផ្សេងផ្សេងទៀតត្រូវហើយមានន័យថាកលកណ្ដីខ្លះរដ្ឋាភិបាលហ្នឹងមានជាប់ពាក់ព័ន្ធជារដ្ឋាភិបាល patronage បាទអញជួយឯងជួយអញមានន័យថាការពារអ្នករកស៊ីមិនសុចរិតមិនត្រឹមត្រូវអញ្ចឹងទៅហើយទន្ទឹមពេលហ្នឹងពួកអ្នករកស៊ីមិនសុចរិតមិនត្រឹមត្រូវហ្នឹងឲ្យលុយកាក់ទៅអ្នកនយោបាយទៅរដ្ឋាភិបាលហ្នឹងដើម្បីធ្វើនយោបាយអញ្ចឹងទៅបានប្រយោជន៍ពីបានអំណាចមកក៏ចែកអាចំណែកណាមួយនោះផលប្រយោជន៍ឧទាហរណ៍ដីសម្បត្តិសេដ្ឋកិច្ចឬមួយក៏ការអនុគ្រោះផ្នែកនយោបាយអីចឹងទៅអ្នកខ្លះទៀតរហូតដល់មានលិខិតឆ្លងដែនផ្លូវការឬមួយក៏ការទូតទៅទៀតបាទយើងឃើញហ្នឹងបងសិង្ហបុរីយើងចាប់ពេលដែលគេចាប់អក្រិតជនចិនតែដល់ពេលគេស្រាវជ្រាវទៅគឺសញ្ជាតិកម្ពុជាហើយគេបញ្ជូនមកកម្ពុជាវិញត្រូវបានការពារដោយលោកហ៊ុនសែនបាត់ហ្នឹងបាទអូខេនៅចំណុចហ្នឹងគួរចាប់អារម្មណ៍មែនតើឥឡូវយើងងាកមកការតស៊ូមតិរបស់យុវជនយើងវិញដូចបងបានបញ្ជាក់ពីខាងដើមអញ្ចឹងបងនឹងសួរសុកនិនចំណុចមួយសំខាន់ថាតើហេតុអីបានជាប្អូនសម្រាប់ចិត្តចូលរួមនៅក្នុងការតស៊ូនយោបាយជាមួយយុវជនប៊ុនរងអតីតជនភៀសខ្លួននយោបាយហើយបាទឥឡូវក៏នៅតែអតីតដែរនៅព្រោះយើងនឹងភៀសខ្លួនឡើយបាទភៀសខ្លួនឡើយអូខេបាទចាបង
ខ្ញុំចូលដោយសារខ្ញុំឃើញការលំបាកប្រជាជននៅខាងស្រុកនៅប្រទេសខ្មែរខាងគ្រួសារខ្ញុំគាត់អាចដែរមកមិនមែនជាអ្នកនយោបាយទេគាត់ជាអ្នក support នយោបាយប៉ុន្តែគាត់មិនមែនអ្នកនយោបាយទេចឹងហើយខ្ញុំឃើញប្រជាពលរដ្ឋខ្មែរមានការលំបាកមែនទែនខ្ញុំរៀនខាងពេទ្យចឹងខ្ញុំរៀនខាងពេទ្យ master ហ្នឹងពេលខ្ញុំរៀនចប់ខ្ញុំចង់ទៅប្រទេសកម្ពុជាដើម្បីបើក clinic ជួយអ្នកក្រអ្នកក្រដែលគេឥឡូវហ្នឹងនៅបច្ចុប្បន្នហ្នឹងគេមិនមើលផងព្រោះគាត់នៅឆ្ងាយឆ្ងាយពីពេទ្យដូចជាគាត់នៅភូមិនៅស្រុកស្រែដែលឆ្ងាយពីកន្លែងពេទ្យមែនហើយគាត់អ្នកធ្វើស្រែគាត់អត់មានលុយច្រើនដែលសោកគេដើម្បីឲ្យគេមកយកចិត្តទុកដាក់ជាមួយយើងឯងខ្ញុំឃើញកន្លែងហ្នឹងមួយដូចថាប្រជាពលរដ្ឋខ្មែរទៅដល់កន្លែងពេទ្យគេមិនមើលផងប៉ុន្តែដល់ពេលប្រជាពលរដ្ឋដែលមានលុយច្រើនមានដំណែងនៅស្រុកខ្មែរគេសិតតជាយន្តហោះ private jet ទៅប្រទេសផ្សេងផ្សេងដើម្បីទៅព្យាបាលហើយណាមួយទៀតខ្ញុំឃើញយុវជននៅស្រុកនៅប្រទេសកម្ពុជាអាចមាន opportunity មានឱកាសបើសិនជាគាត់កើតមកនៅក្នុងគ្រួសារក្រីក្រគឺគាត់គ្រួសារក្រីក្រមួយជីវិតគាត់អាចមានឱកាសដូចខ្ញុំមិនមែនជាអ្នកមានឬក៏មិនមែនជាអ្នកមានអំណាចអីទេប៉ុន្តែខ្ញុំយុវជនមួយមកនៅស្រុកអាមេរិកខ្ញុំអាចទៅរៀនចប់សាកលវិទ្យាល័យប៉ុន្តែហើយបានការងារធ្វើល្អទៀតប៉ុន្តែឃើញប្រជាជននៅខ្មែរគឺទោះបីគាត់រៀនចប់ទោះបីគាត់មានគំនិតគាត់មានកម្លាំងអាចធ្វើបានប៉ុន្តែដោយសារតែគាត់អត់មានជាប់ត្រកូលហ៊ុនដោយសារតែគាត់អត់មានតំណែងនៅក្នុងសង្គមគាត់អត់មាន opportunity នឹងដែលទៅ improve ជីវិតរបស់គាត់បាទហើយឃើញដោយថាការសិក្សាក្មេងៗពីព្រោះដោយសារតែម៉ែឪក្រីក្រក្មេងៗត្រូវអត់បានត្រូវរៀនអត់បានទៅរៀនត្រូវជួយរលលុយដើម្បីគ្រួសារនឹង at a very young age ក្មេងៗពេកចាអញ្ចឹងគាត់អត់មានការសិក្សាហើយhow are you going to lead a country តើយើងគួរតែ improve country នឹងរបៀបម៉េចបើសិនជាយុវជនអត់មានការចាស់អត់មានការជំរុញអត់មានការបង្ហាត់បង្រៀនយុវជនដើម្បីតទៅទៀតអញ្ចឹងបើអស់តំណែងអស់តា if the current position is done then it's done ពីព្រោះអត់មានអ្នកដំណើរអត់មានអ្នកតតំណែងនឹងទៅទៀតចំណុចដែលសុកនីនលើកឡើងអំបញ្ញមិញនេះមាន2ចំណុចសំខាន់ចំណុចខ្លះបងអូននិយាយជាភាសាអង់គ្លេសខ្ញុំព្យាយាមបកប្រែទៅបងរងបើខុសតោះឲ្យកំថាញ់ណាអត់អីទេបងបាទអ្វីដែលសុកនីនចង់មានប្រសាសន៍ហ្នឹងដោយខ្លីហ្នឹងគឺថាទី1បងអូនមើលឃើញពីបញ្ហានៃវិស័យសុខាភិបាលដែលប្រជាពលរដ្ឋយើងហ្នឹងគឺថារងគ្រោះយូរឆ្នាំមកហើយរយៈពេលជាង40ឆ្នាំក្រោមការដឹកនាំនៃក្រមគូសារបស់លោកយុរ៉ាំត្រីហ៊ុនម៉ាណែតពីមុនឡើយលោកហ៊ុនសែនហ្នឹងគឺថាការពង្រឹងរបស់គាត់ទៅលើវិស័យសុខាពិបាកនឹងនៅតែទុនខ្សោយហើយសុកនីនដែលមើលឃើញផ្នែកហ្នឹងគឺថាប្រជាជនដែលក្រីក្រស្រាប់ហ្នឹងគាត់មិនមានលទ្ធភាពនៅក្នុងការទទួលបានសេវាសុខាភិបាលដែលល្អទេផ្ទុយទៅវិញក្រមវណ្ណៈគេមានខ្សែគេមានបពុះដែលស្រាប់គេមិនអាចរៀនផ្នែកហ្នឹងក៏គេមកធ្វើការងារផ្នែកហ្នឹងដែរវណ្ណៈអភិជនឬមួយក៏វណ្ណៈអ្នកដឹកនាំវណ្ណៈអេលីតគេនាំគ្នាទៅជីយន្តហោះទៅសង្ហបុរីសង្ហបុរីទៅថៃទៅផ្សេងផ្សេងទៅថៃអ្នកមានកម្រិតមធ្យមចាអ្នកដែលក្រោមមធ្យមតិចអ្នកខ្លះក៏អាចទៅវៀតណាមហើយអ្នកដែលស្មាតោះអ្នកសរសេរលើ Facebook ខ្លះអ្នកគាត់ថាអ្នកខ្លះលហាមនៅក្នុងស្រុកហ្នឹងឯងអញ្ចឹងស្ថានភាពហ្នឹងគឺវាឆ្លោះនៅតែឆ្លោះមិនចាំងការពិតអញ្ចឹងនេះចំណុចទី1ដែលបងអូនមើលឃើញចំណុចទី2ហ្នឹងគឺបងអូនមើលឃើញទៅលើរឿងអប់រំបាទ
អប់រំមានន័យថាប្រជាជនខ្មែរដែលក្រីក្រជាយូរឆ្នាំមកហើយនឹងកូនរបស់គាត់អាចមិនមានលទ្ធភាពនៅក្នុងការសិក្សារៀនសូត្រឲ្យបានវែងឆ្ងាយទេគាត់បាត់បង់ឱកាសផ្ទុយទៅវិញទៅករណីប្អូនខ្លួនឯងផ្ទាល់ដែលបានមកដល់នេះយើងមានឱកាសនៅក្នុងការយ៉ាងហោចណាស់ទទួលបានការអប់រំសុខាភិបាលដែលល្អខ្ញុំនៅតែមានសង្ឃឹមថាយើងជាយុវជនដូចគ្នាហើយខ្ញុំក៏មានមិត្តភ័ក្តិនៅកម្ពុជាយើងបងប្អូនយើងនៅកម្ពុជាទាំងអស់ឯងប៉ុន្តែយើងចង់និយាយថាកុំអស់សង្ឃឹមបើយើងនៅមានសង្ឃឹមគឺយើងអាចធ្វើការងារនៅទៅមុខបើយើងអស់សង្ឃឹមយើងឈប់គឺបានន័យថាយើងទុកប្រទេសកម្ពុជានឹងឲ្យតកូលហ៊ុនម្នាក់ឯងគ្រប់គ្រងហើយអញ្ចឹងយើងអត់ប្រទេសកម្ពុជាជាប្រទេសរបស់យើងអញ្ចឹងទៅយើងត្រូវតែតស៊ូហើយកុំប្រាប់ពីអស់សង្ឃឹមមិនសោះដូចខ្ញុំអត់មានអស់សង្ឃឹមទេគឺយើងនៅតែតស៊ូពីមួយថ្ងៃទៅមួយថ្ងៃទោះជាយើងរៀងលំបាកបន្តិចដំណើរយើងនៅវែងឆ្ងាយប៉ុន្តែយើងនៅតែតស៊ូហើយដូចរឿងគ្រួសារដែលលោកហ៊ុនម៉ាណែតឡើងមកអត់មានការប្រែប្រួលយើងគ្រាន់តែនិយាយមួយគេអ្នកមុខអ្នកការគេដឹងទាំងអស់ព័ត៌មានគេមានក្នុងដៃគេដឹងថាកម្រិតលោកហ៊ុនម៉ាណែតនឹងយ៉ាងម៉េចអីម៉េចគេដឹងទាំងអស់ហើយគេក៏នៅស្វាគមន៍យើងគេនៅតែធ្វើយ៉ាងម៉េចឲ្យប្រទេសកម្ពុជានឹងមានលទ្ធិប្រជាធិបតេយ្យឲ្យបានបាទដង្ហើមនៅមានដរាបណាយើងនៅមានសង្ឃឹមបាទសង្ឃឹមនៅមានដរាបណាដែលដង្ហើមយើងនៅដល់អញ្ចឹងលោកចង់និយាយច្រើនហើយត្រឡប់ខ្ញុំត្រឡប់ឲ្យបងឯងវិញដែរអូខេសុំនេះមានមតិអីជាចុងក្រោយផ្ដាំណាដល់យុវជនយើងបាទខាងយុវជនគឺខ្ញុំចង់ប្រាប់គាត់ថាយើងត្រូវតែធ្វើកិច្ចការនេះទោះបីពីខ្ញុំធ្លាប់ឮគេនិយាយច្រើនថាកិច្ចការនេះកិច្ចការនយោបាយទូកឲ្យអ្នកនយោបាយធ្វើប៉ុន្តែកិច្ចការអ្វីដែលកើតឡើងនៅប្រទេសកម្ពុជារាល់ថ្ងៃមិនមែនត្រឹមតែកិច្ចការនយោបាយទេ it's more than politics it's about we could ជាការរំលោភសិទ្ធិមនុស្សការបោះឆ្នោតដែលគ្មានភាពសេរីគ្មាន free and fair election ការយកដីប្រទេសកម្ពុជាយកដីពលរដ្ឋហើយទុកឲ្យពលរដ្ឋលំបាកចឹងហើយ it's about democracy ចឹងបើសិនជាវាជារឿងលទ្ធិប្រជាធិបតេយ្យយើងទាំងអស់គ្នាប្រជាជនទាំងអស់គ្នាប្រជាជនខ្មែរទាំងអស់គ្នាទាំងយុវចាស់ទាំងយុវតីទាំងយុវជនបរិសុទ្ធត្រីយើងទាំងអស់គ្នាត្រូវចាប់ដៃគ្នាធ្វើការនេះតទៅមុខទៀតដូចខ្ញុំប្រាប់បងមិនដឹងមិនសមអីចឹងយ៉ាងដរាបណាប្រទេសខ្មែរគ្មានសន្តិភាពយើងអាចលើកដៃទាំងពីរសំពះថាអរគុណសន្តិភាពបានហើយដរាបណាប្រទេសខ្មែរអត់មានសន្តិភាពខាងខ្ញុំនៅយុវជននៅខាងក្រៅយើងនៅតែតស៊ូយើងនៅតែតស៊ូដោយលុះត្រាណាដែលតស៊ូដល់តែប្រទេសកម្ពុជាមានសន្តិភាពមែនទែនបាទអរគុណច្រើនមែនទែនសុកនីនហើយបន្ទាប់ពីស្ដាប់សុកនីនហើយនឹងបន្តទៅលោកអ្នកនាងមួយចំនួនប្រហែលជាអាចមានអារម្មណ៍រៀងមានសេចក្តីសង្ឃឹមខ្លះហើយមានន័យថាការតស៊ូមតិនេះមិនមែនទើបតែចាប់ផ្ដើមទេយើងចាប់ផ្ដើមយូរមកហើយហើយអ្នកស្រឡាញ់ប្រជាធិបតេយ្យកាលពី20 30ឆ្នាំមុនក៏កំពុងតែធ្វើអ្វីនៅដែលយុវជនផ្សេងទៀតដូចបន្តដោយសុកនីនកំពុងតែធ្វើនៅពេលនេះដែរដូច្នេះហើយសេចក្តីសង្ឃឹមសម្រាប់អ្នកជំនាន់ក្រោយឬមួយក៏នៅពេលខាងមុខនេះគឺថាយើងនៅតែមានសេចក្តីសង្ឃឹមជានិច្ចហើយលោកអ្នកនាងឃើញហើយសុកនីនអីធ្វើបិទថាគាត់មានបញ្ហាខ្លះផ្នែកភាសាគាត់នៅតែព្យាយាមនិយាយដែរហើយគាត់មានឆន្ទៈមានទឹកចិត្តមោះមុតណាស់នៅក្នុងសមរភូមិតស៊ូមតិនេះហើយសង្ឃឹមថាអាចយើងមិនដឹង10 20ឆ្នាំក្រោយគាត់ក្លាយជារដ្ឋមន្ត្រីក្រសួងសុខាភិបាលអីទៅបាទយើងមិនដឹងទេព្រោះឯណាមួយខ្ញុំចង់ឲ្យយុវជនមានសង្ឃឹមអញ្ចឹងបាទហើយយើងមើលសប្ងៃគាត់នៅក្នុងប្រទេសកម្ពុជាយុវជនកម្ពុជាក៏អត់មានសង្ឃឹមទេទោះគាត់រៀនចប់ខ្ពស់យ៉ាងម៉េចរៀនកូនខ្មែរយើងបានអាហារូបករណ៍មករៀន Harvard Cambridge Yale ក៏ដោយក៏អត់មានសង្ឃឹមទៅធ្វើធំណាស់ព្រោះគេបន្តទៅពួយគេហ៊ុនម៉ាណែតក៏គេមានគោលដៅទុកឲ្យកូនគេដែរឧទាហរណ៍បើសិនជាយើងអត់មានការផ្លាស់ប្ដូរតែបើសិនជាមានការផ្លាស់ប្ដូរឡើងតាមសមត្ថភាពយើងប្រកួតប្រជែងគ្នាទៅ
អ្នកណាមានសមត្ថភាពទៅធ្វើអ្វីដែលជាសមត្ថភាពរបស់ខ្លួនឯងហ្នឹងបានយើងចង់ឲ្យប្រទេសយើងទៅបែបហ្នឹងយើងអាចបដោយឲ្យលោកហ៊ុនសែនឬមួយក៏បាក់ពួកគាត់តពូជចឹងឯងបាទអរគុណច្រើនមែនទែនប៊ុនរងហើយនឹងសុកនិនហើយសង្ឃឹមថានឹងបានជួបវាគ្មិនទាំងពីរទៀតក្នុងកម្មវិធីផ្សាយក៏បាននៅក្នុងកម្មវិធី podcast ហ្នឹងក៏បានយើងនឹងជជែកគ្នានៅពេលក្រោយបន្ថែមទៀតដូច្នេះមកដល់ពេលនេះខ្ញុំបាទសូមអរគុណវាគ្មិនទាំងពីរហើយក៏សូមជម្រាបជូនលោកអ្នកនាងថាកម្មវិធីនេះគឺជា podcast ភាគទី53ហើយនៅសប្តាហ៍ក្រោយយើងនឹងមានកម្មវិធី podcast ភាគទី54បន្តទៀតដូច្នេះសូមលោកអ្នកនាងបន្តរង់ចាំស្ដាប់កម្មវិធី podcast របស់យើងដែលមានប្រធានបទថ្មីៗជាបន្តទៀតដែលហើយនៅក្នុងឆ្នាំថ្មីនេះដូចលោកសំពូលីនិងលោកជុនច័ន្ទបតបានលើកឡើងកាលពីសប្តាហ៍មុនដែរថាយើងនឹងព្យាយាមផ្តល់ឱកាសឲ្យយុវជនឲ្យសម្លេងថ្មីៗចូលរួមឲ្យបានច្រើននៅក្នុងកម្មវិធី podcast របស់យើងដូច្នេះមកដល់ត្រឹមនេះខ្ញុំបាទយ៉ងច័ន្ទតារាព្រមទាំងវាគ្មិនជាយុវជនយុវនារីដ៏ស្រស់ស្អាតស្រស់សុភាទាំងពីរនេះសូមអរគុណលោកនាងហើយសូមជម្រាបលាបាទបាទសូមជម្រាបលា